ខ្ញុំត្រូវគោកផ្អែមត្រូវគោកខាប់វិចេះផងអត់ជិតទេមកទេអត់ក្ដៅទៅបែកដាក់ជាតិទៅវាផឹកមិនតែអំពីខ្ញុំដាក់ស្ករសលាវអូវិនទីតិចអត់នេះខ្ទិះអូវិនទីតិចពេកអានេះខ្ទិះជាងបាននោះវាអត់វាផ្អែមថាដែរម៉ែអាអីគេអានដាក់អីគេអាផិនដាគេនោះអាអីអាអេលវីដាម៉ែហ្នឹងឡើយវាចូលប្រៃមែនទេណាមិនមែនខ្ញុំមកនោះរៀនរស់ដុំត្រីហ្នឹង ចាំមកប្រាំម្ដងគណៈវិស្មីអត់អីណាទៅចូលដេកមកបីយកចូលគូនយំមកដេកពីលោកកូនរត់អីរៀនមកដាក់ទីអេរ៉ាសាច់ចុះមកសោះណាលៀងយកចុះនេះចុះណាមកខ្ញុំទៅរកអ្នកកាក់ចុះកាក់ម៉ូតូខ្ញុំយកស្វាយពីលោកលោកចុះកាក់ម៉ូតូអីពីស្វាយឡើងហេរ៉ូមកហេរ៉ូមកណាដែរណាចង់ស្រុកដល់ចូលទៅក្រុមហេរ៉ូអត់អីណាពីយ៉ាយ៉ាត្រូវដេកគូនក្នុងហៃហ៎គូនទៅពីហ៎ខ្ញុំសំបក
Oh yeah. Oh yeah. Oh yeah.